bà sống chùm điệp xua là bằng ôn phục mai tầng ó chỉ tì cờ rộp bà ngày ní cứ nhom của mô lan xì ná na bà bàn màu tràn krương đá bà bàn màu là hô tận đó buồn krương là không ngày ní tay mà đòn bà hay tẹt tên chỉ muối nâng xì ná ní cứ trong màu review tẹt tên chỉ muối xì ná một krương po so ní tay mà đó để xa tại là ní cứ dân tên màu bị mua hoặc quạt nè pra pra toán hay mình hot chăm bạch bị bạn nó không ca thôi ấy tê bà nick nhom vô màu nắng cứ dương vô màu nắng con tay bánh đáy thuyền đi để xa tại đáy thuyền đi việc bạn phòng ổn bà việc bạn chẳng tới cao cái đồ thâm mây ở lâu nít bánh việc mà bò sò tay tiết cái nhom nằng riệp chom vô bia tàu tàu bánh nam lơ đáy thuyền nắng bà hay tẹt tên là vậy cục bẹp giang bà cứ nick cứ XLI bằng ổn bà XLI zone P bà zone P thuê ô tô tầng song khang bàn tay thuê tầng song khang ní cứ nơi đa tay mà khang tê bằng phồn bà mà khang tiết cứ đạch cạp chẳng tích tiết cứ nhom vô việt từ thua cạp đang ở sát đầm bay sầm rùa chun đo bằng phồn tục mai ông miền minh pu chai dây ta đại quạt miền đầm rau cá tệ tên chỉ muối nằng xì na bà vô tập pra pra na bàรูปประเภทลานนี้คือชีประเภทลานมวยแต่ทายชีประเภทลานทัวร์อาชีพกรรมบ่าโรสีบ่าให้สละเล็กคือขยมมันจวนเวงให้สลายแต่มาดองสละเล็กปีอาเปสละเล็กประมาณนุบางโอนไอคอลแต่ตรงม้อสู่ขยมหลุมอัดบ่านี่คือยังบัดบางสละเล็กให้เล็กตู้ระซับเอาปีขังเลอนี่คือจีเล็กตู้ระซับระบอกขยมตัวแต่มาดองบางโอนงี้ส่วนในขนมกาสวายในระบบเล็กตู้ระซับพอขยมประสันจะบางโอนเต้าการถยนต์บ่านี่บางคนการปีขังบกนี่คือชมบานบ่มเปะกดหายมาสะอาดแต่มาดองบ่าพลือจังหล่อให้ตักน้ำคือยังยอมม้ออดเมียนบานจูโจลเต้โดยมันนั่งจูโจลแต่ใดเทียนั่งแต่ตัวบ่าให้ปีบกนี่คือเนื้อสะอาดสระจังหายสลัดกันเจาะอดเมียนใบเต้บางคนบ่าให้นี่บางคนคือชมยอมม้อนี่คือชมกำปงแต่บอกปุกบ่าบอกปุกสะอาดขนมอัดตอนโปเลียเต้ผัวขบลานต่างอ้อแต่โยมมาหายแต่บอกปุ๊กโปลีเลี้ยงมาเส้นคือโอโตแต่มาดองบางพอนบ่าโอ้พลิกบัญชีปรับบางพอนทาล้านระบบขยมแต่งอ้อแต่เมียนดอกขนมสต็อกแต่งประมาณคือปานบางปนชนามปีปอนมาไพ่ปรามโรยหายบ่าเจี๊ยบไปแซ่ล้านมาเครื่องนี้คือขยมมันบางปนชนามปีปอนมาไพ่ปรามโรยหายเต็งเมาคือกอดอัดบองเตะบองมาสลัมมิ้งคือบองหายบางพอนบ่าบองให้ตั้งออกครบเครื่องแต่มาดองบาให้อันนี้คือกอดบานเลงเมาจังให้สไลด์บากระเจาะเม็ดใบเตะบางพอนบาแล้วยังเมื่อนาตัดเพียบเวียปีขังขนมจีมวยนางชมบาดบาได้ทวีนี่ไตเตียดนะบางพอนไตเตียดคือชมโยเวียเตาบันทนำบาบันทนำหลังปอซอแต่ใบกับอ้อยเมียนปอกเมาให้ปอซอพวกได้ทวีนี่งี้หนึ่งบะนะบางพอนแต่บางพอนเตียนมันสู้คือบะดอยบาพวกอันนี้วิปรากาบโอโต้ตัวอันนี้วัดได้กาบาได้บางพอนนี่bà này đại cám đại sĩ dạ nó trong nông ảnh bà hay tệ tân chỉ muốn đằng sạch đây bị khẳng khăn đi bằng phone bà tệ tân chỉ muốn đằng sạch đây bị khẳng khăn đi khi bỏ cầm ra ở linh trăng tay mà đong bà bốn khơi nhé bà năm phải lật xôn pi nè mà đó là lâu ní bốn khơi nhé tận nạp bát viên đâu bị khẳng cào nó choang nó choai đâu bà bắn năng chơi tích tuổi bằng phone chơi tích tuổi ưu tiên nên nam chơi tích bắn năng bà bắn tay bằng phone nè và phết lan sina này hết nè dương rô choangพลังโดยลานคลังโก้เกิดบานเลยบางคนเราแต่ตั้งจัดแจงแช่ลานนี้คืออายุกาพอเวียคือมาไพ่บานมาไพ่ใบชนามไฮจังไฮคือสถานเพียบในสอบปันได้บานขนมมัสลอมปุกพอเวียคือสะอาดบาสะอาดได้สะอาดได้แต่งเต็กคือขยมบานเอาเชียงกวาดโยเตอเดะนะเอาไว้สำคัญจริงๆคือเครื่องจัวบางคนบางคนเมื่อเครื่องจัวบาเมื่อเครื่องจัวเมื่อตับโลใหญ่รวมเต้าลานนี้ดำไหลทูหายเวียเมียนคุณภาพให้เวียสะอาดเตียดบ่ามาเส้นปอบเล็กมาใหญ่บางคนบ่าลานคอยมาเส้นคอยปอบเล็กคืออัดเต็กเมาเตบ่าหัวแต่หายสนาใหญ่บ่าพิจารณาปลอกบัดลำบองลวดลานคือลวดลานซีนาบ่าลานครบประเภทลวดตั้งออกบันไดสมบูรณ์พิจารณานักบางคนก็รอซีนาก็แต่ยิงซีนานักมอชานแต่มาดองบางคนบ่าบางคนเตะเต้นจีมวยนังปีดานปีขังเลือนะปีดานปีขังเลือคือยังอัดเมียนละให้อัดเมียนไอเต้เนื้อมาซ้อมร้มมาสะอาดมาละโมมาทาบองโอนกดโยเตอร์ปราบมานั่นนะบางคนบ่าปีดานปีขังเลือนี่บ่าตามกระเลียดนี่คืออัดเกียเตบางโอนบ่าอัดเกีย
អត់កលាប់អត់កាត់តអត់ស្ងោដូរពណ៌បាទគ្រឿងជួវានៅពីខាងនេះគឺនៅស្អាតហើយបន្តិចទៀតណាបងប្អូននៅពេលដែលខ្ញុំបានចាប់ពូកណាចាប់កម្រាលពូកចាប់អីរួចស្រួលបួលហើយខ្ញុំនឹងថតលំអិតតាក់ទិនជាមួយនឹងឡាននេះជូនដល់បងប្អូនពុកម៉ែមើលមួយវីដេអូទៀតបាទឥឡូវបងប្អូនណាយើងមើលខាងនេះបាទអញ្ចឹងណាបងប្អូនស្ថានភាពបងប្អូនមកគឺអត់បានអត់ជួបរឿងហ្នឹងទេបងប្អូនណាបាទអត់មានអីឃើញចឹងទៀតទេដោយសារតែយើងបានរៀបចំហើយស្អាតទៅហើយនេះខ្សែសាប់បាទនេះសើឃើញចងាយចងាងអញ្ចឹងគឺខ្សែសាប់គេត្រង់នេះគឺមានសាប់គេមួយហើយខ្ញុំអត់ដកចេញទេបងប្អូនគឺទុកសាប់នៅកន្លែងហ្នឹងដើម្បីឲ្យបងប្អូនយកទៅចាក់បទចម្រៀងអីស្ដាប់កំសាន្តអីអញ្ចឹងណាបងប្អូនបាទនេះបងប្អូនណាកលៀតអីគ្រឿងជ័រផវាបាទគ្រឿងជ័រផវាគឺនៅស្អាតបងប្អូនមើលបាទ Sina 02 XLE បាទ Sina 02 XLE បើកដំបូលហាទ្វារអូតូទាំងសងខាងចុះដោយសារតែវាមានប្រឡោះចុចទាំងសងខាងហើយបាទបន្តិចទៀតគឺខ្ញុំយកវាទៅដាក់កាបណាបាទព្រោះកាបនឹងងាកដាច់បងប្អូនបាទបងប្អូននេះពណ៌ស XLE 02បាទពណ៌ស XLE 02ហើយស្លាកលេខ 2AP បាទ scan QR code ឲ្យបានមួយឆ្ងាញ់តែម្ដងបាទខាងមុខក៏ដាក់លេខទូរស័ព្ទរបស់ខ្ញុំខាងក្រោយនេះក៏ដាក់លេខទូរស័ព្ទរបស់ខ្ញុំដែរនេះគាត់បាត់បោអញ្ចឹងទេ Happy My Family បាទអញ្ចឹងតាក់ទិនជាមួយនឹងឡានមួយគ្រឿងនេះណាបងប្អូនបាទតាក់ទិនជាមួយនឹងឡានមួយគ្រឿងនេះនៅសមរម្យសំខាន់ឲ្យតែបងប្អូនមានតម្រូវការតាក់ទិនជាមួយនឹងស៊ីណាយកទៅប្រើប្រាស់បាទស៊ីណាយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារអីបងប្អូនអាចអញ្ជើញមកបាទអញ្ជើញមកគ្រឿងជ័រគ្រឿងអីគឺនៅល្មមកសមរម្យបាទតាមកែងនេះអីគឺនៅទាំងអស់បាទកែងនេះអីនៅទាំងអស់ប្រឡោះនេះអីក៏នៅដែរនេះដោយសារតែយើងអត់ទាន់វានេះហ៎បងប្អូនបាទស្នឹមបាទស្នឹមដីទេណានេះវាអត់ទាន់បានមេញវាអត់ទាន់បានលាងអញ្ចឹងហើយខ្ញុំឆ្លៀតឱកាសពេលហ្នឹងក៏ថតជូនបងប្អូនប្រុសស្រីបាទទាំងអស់គ្នាដែលគាត់បានមើលទស្សនានៅសភាពនៃឡាននេះជាក់ស្ដែងទាំងអស់គ្នាតែម្ដងបងប្អូនបាទពណ៌ស XLE 02ស្លាកលេខ AP បាទឡាននិយាយរួមទៅគឺឡាននៅស្អាតសមរម្យបាទឡាននៅស្អាតសមរម្យបាទពេលបងប្អូនមកអ្នកអស់នេះគឺលែងឃើញអស់ហើយបាទលែងហើយគឺខ្ញុំបាញ់ថ្នាំឡើងស្អាតបាទនេះដៃទ្វារនេះបាទហើយនឹងដៃទ្វារនេះគឺយើងនឹងបាញ់ថ្នាំឡើងស្អាតអស់ទាំងអស់តែម្ដងបាទគ្រឿងជ័រវាពីក្នុងនៅហាប់ណែនប៉ះតែម្ដងបាទនៅហាប់ណែនប៉ះអ្វីជាពិសេសទៀតបងប្អូនពេលដែលបងប្អូនយកទៅបងប្អូនមិនចាំបាច់បាទបងប្អូនមិនចាំបាច់បាទបងពុនបងអីទៀតទេបាទដោយសារតែខ្ញុំបងពុនអស់លីងហ្មងបាទបងពុនហើយមិនមែនថាតឡានមួយហ្នឹងទេបងប្អូនបាទឡានផ្សេងទៀតក៏ខ្ញុំបងពុនហើយទាំងអស់ដែរបាទអានោះក៏ទៅតែកាត់មកបានដែរអស04នោះក៏កាត់មកបានដែរបងប្អូនបាទហើយនៅខាងមុខមានទៀតតាក់ទិនជាមួយនឹងស៊ីណាសំខាន់បងប្អូនណាបាទបើសិនជាបងប្អូនមានតម្រូវការតាក់ទិនជាមួយនឹងស៊ីណាហើយបងប្អូនខលមកជាមួយនឹងប្រុសបាត់ដំបងបាទលក់ឡានស្អាតជូនដល់បងប្អូនពុកម៉ែហើយតម្លៃគឺធូរបាទព្រោះខ្ញុំអត់ហត់ពីបាទបងប្អូនឃើញស្រាប់ហើយបាទបងប្អូនស្គាល់ខ្ញុំមួយចំនួនបាទបងហើយនិយាយថាបាទកំតាន់អូសតាណាណាបាទបងប្អូនជួយ like ហើយនឹងជួយ share page BS Auto Car 168ហ្នឹងមួយព្រោះខ្ញុំប្រើ page 2ហើយនឹងប្រុសទិញលក់រថយន្តបាត់ដំបងបាទប្រុសទិញលក់រថយន្តហ្នឹងមួយទៀតហើយនឹងបើប្រុសបាត់ដំបងហ្នឹងអាហ្នឹងគឺខូចបាត់ហើយបងប្អូនបាទអញ្ចឹងខ្ញុំបងប្អូនខ្លះក៏គាត់ថាអេបងប្រុសឥឡូវរឹកណាស់ទេឆាតទៅហើយអត់អត់បានទេដោយសារតែនៅក្នុងเพจប្រុសបាត់ដំបងហ្នឹងយើងអត់អាច log in ចូលបានបាទអញ្ចឹងហើយក៏បង្កើតเพจ2เพจទៀតដើម្បីពេលថាមានឡានអីល្អគឺជម្រាបជូនដល់បងប្អូនប្រុសស្រីយើងបាទអរគុណច្រើនសម្រាប់បងទាំងអស់ដែលបានស្រឡាញ់ហើយនឹងចូលចិត្តប្រុសបាត់ដំបងអរគុណសូមជម្រាបលា